កម្ពុជាតវ៉ាចំពោះសកម្មភាពខុសច្បាប់របស់កងកម្លាំងប្រដាប់អាវុធថៃនៅតំបន់បឹងត្រកួនខេត្តបន្ទាយមានជ័យភ្នំពេញក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2026នេះបានចេញលិខិតតវ៉ាយ៉ាងខ្លាំងប្រឆាំងនឹងសកម្មភាពខុសច្បាប់ជាបន្តបន្ទាប់របស់កងកម្លាំងប្រដាប់អាវុធថៃនៅតំបន់មួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាការតវ៉ានេះធ្វើឡើងបន្ទាប់ពីមានរបាយការណ៍ពីអាជ្ញាធរមូលដ្ឋានថាហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងអគាររដ្ឋបាលបន្ថែមត្រូវបានយោធាថៃវាយកំទេចបំផ្លិចបំផ្លាញស្ថិតនៅចន្លោះបង្គោលព្រំដែនលេខ33និង36ស្រុកថ្មពួកជាមួយគ្នានេះនៅក្នុងភូមិជោគជ័យឃុំអូ3ជាន់ស្រុកអូជ្រៅស្ថិតនៅចន្លោះបង្គោលលេខ46និង47មានសកម្មភាពជីកបន្លាយសាងសង់ផ្លូវនិងជីកលុបស្រះទឹកសេចក្តីប្រកាសបានបញ្ជាក់ថាសកម្មភាពទាំងនេះបណ្ដាលឲ្យមានការកែប្រែភូមិសាស្ត្រនៃតំបន់គឺជាការប៉ុនប៉ងយ៉ាងច្បាស់នៅក្នុងកម្មការសភាពការជាក់ស្ដែងដើម្បីធ្វើឲ្យការកាន់កាប់ទឹកដីកម្ពុជាដោយខុសច្បាប់មានភាពស្របច្បាប់ទង្វើទាំងអស់នេះត្រូវបានចាត់ទុកថាបំពេញលើអង្គការសហប្រជាជាតិនិងអាស៊ានព្រមទាំងចំណុចទី1នេះសេចក្តីប្រកាសរួមក្នុងកិច្ចប្រជុំលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅនៅថ្ងៃទី27ខែធ្នូឆ្នាំ2025ស្តីពីវិធានការបន្ធូរបន្ថយភាពតានតឹងក៏ដូចជាកំណត់ហេតុនៃកិច្ចប្រជុំពិសេសរបស់គណៈកម្មាធិការព្រំដែនចម្រុះកម្ពុជាថៃនៅថ្ងៃទី22ខែតុលាឆ្នាំ2025រាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់សារជាថ្មីនៃការបដិញ្ញាចិត្តយ៉ាងខ្ជាប់ខ្ជួននៅក្នុងការដោះស្រាយជម្លោះព្រំដែនទាំងអស់ដោយសន្តិវិធីនិងមិត្តភាពជាមួយនឹងប្រទេសថៃក៏ដូចជាប្រទេសជិតខាងទាំងអស់ស្របតាមច្បាប់អន្តរជាតិទន្ទឹមនឹងនេះកម្ពុជាបានប្រកាន់ជំហរថាព្រំដែនមិនអាចត្រូវបានផ្លាស់ប្ដូរដោយការប្រើប្រាស់កម្លាំងឡើយ